សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើការបកស្រាយអំពីពាក់ព័ន្ធទៅនឹងបំណុលស្របច្បាប់ម្ចាស់បំណុលស្របច្បាប់ម្ចាស់បំណុលស្របច្បាប់ក្នុងនេះខ្ញុំលើកឡើង4និងមិនស្របច្បាប់1អញ្ចឹងណាក្នុងនោះមាន4ម្ចាស់បំណុលស្របច្បាប់គឺបានឆ្លងកាត់សំក្រសួងពាណិជ្ជកម្មបន្ទាប់មកប្រកាសនៅពន្ធដារបន្ទាប់មកទៅសំនៅធនាគារជាតិបន្ទាប់មកទៅសំនៅក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុមាន license 4នេះហៅថាស្របច្បាប់អ្នកដែលអាចធ្វើស្របច្បាប់កន្លងមកមានក្រុមហ៊ុនទទួលបញ្ចាំគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារជាតិនិងធនាគារធនាគារទូទៅណាជារំធនាគារជាតិហើយអ្នកដែលមិនមានអាជីវកម្មស្របច្បាប់គឺគេហៅថាអ្នករស់ស៊ីចងការប្រាក់មានឯកជនលក្ខណៈគ្រួសារមិនបានសមច្បាប់អ្វីទាំងអស់អញ្ចឹងដល់ឲ្យគេខ្ចីទៅយកការប្រាក់មិនបានតាមធនាគារបានកំណត់ធនាគារជាតិបានកំណត់ឬក៏រដ្ឋបានកំណត់ទេគឺយកតាមចិត្តខ្លួនឯងនេះហើយគឺជាអ្នកដែលរស់ស៊ីមិនស្របច្បាប់អញ្ចឹងក៏ត្រូវខុសទី1ពាក់ព័ន្ធទៅនឹងច្បាប់រស់ស៊ីពូកត់រស់ស៊ីហើយទីច្បាប់ពាណិជ្ជកម្មទី2ក៏អាចបានបង់ពន្ធរដ្ឋខុសនឹងច្បាប់ពន្ធដារទី3ក៏អាចបានសុំស្ថាប័នប្រតិបត្តិការដែលជាអាណាព្យាបាលរបស់គាត់គ្រប់គ្រងប្រតិបត្តិការនោះគឺធនាគារជាតិហើយទី4ពាក់ព័ន្ធទៅនឹងការសារាចរសាច់ប្រាក់ណាផ្នែកបំណុលហ្នឹងស្ថាប័នមួយទៀតគឺសួរសេដ្ឋកិច្ចរៃធោអញ្ចឹង4នោះគឺគាត់ខុសរួចហើយយើងត្រូវដាក់ពាក្យប្តឹងសុំឲ្យស្ថាប័នទាំង4នោះជួយយើងសរសេរកតាមួយស្លឹកទៅប្តឹងឲ្យគ្រប់ទាំងឡាយមកទៅកុបពីឯកសារគេមកដាក់ជាមួយគ្នាសុំប្តឹងខ្ញុំសុំប្តឹងឲ្យជួយអន្តរាគមន៍នឹងរយុទ្ធធម៌នៅលើចំណុចនេះចំណុចនេះដោយមានភាពមិនប្រក្រតីធ្វើឲ្យខ្ញុំមានបញ្ហាហើយខ្ញុំសុំការអន្តរាគមន៍ពីរដ្ឋមន្ត្រីទាំងស្ថាប័នទាំង4ជាតារន្ធស្ថាប័នទី1ឈ្មោះអីស្ថាប័ននេះគេណាដាក់ទៅដើម្បីឲ្យពួកគាត់ជួយអន្តរាគមន៍ឲ្យជាសារមួយដល់ពួកគាត់ថាបុគ្គលនោះបានរស់ស៊ីមិនស្របច្បាប់អញ្ចឹងគាត់ទៅប្រឈមមុខនឹងច្បាប់វាធ្ងន់ជាងឲ្យយើងពងខ្ចីបំណុលទៀតពួកគាត់ប្រព្រឹត្តខុសជាមួយនឹងច្បាប់រដ្ឋណាអរគុណច្រើនអានេះជាសារមួយដែលខ្ញុំជម្រាបជូនឲ្យបានដឹងអំពីរបៀបនៃការរស់ស៊ីចងការប្រាក់ដែលស្របច្បាប់និងមិនស្របច្បាប់យើងត្រូវយល់រឿងនឹងមួយណាជាសំខាន់អរគុណច្រើនបាទជំរាបលា